នេះហើយខ្ញុំនាំកូនខ្ញុំមកវាយ enemy មក SWAT ហ្មងហើយទ្រាំបានជុំគ្នា5នាក់ហ្នឹងនៅចាំគ្នាចង់កន្លះម៉ោងណាត់គ្នាតាំងម៉ោង8ទ្រាំបានលេងហ្នឹងម៉ោងជិត9សារតែ member ខ្ញុំគាត់រវល់កាត់ញូមួយសង្សារគាត់ដល់ចង់ហើយខ្ញុំចង់មាន member ចូល SWAT ទៀតណាគេចង់ចូល SWAT មួយខ្ញុំអីchat មួយខ្ញុំមករឿង member ហ្នឹងយើងទុកមកឡើយឥឡូវយើងបែកកំប៉េះគូនមកមើល gameplay យើងវិញគ្រាន់តែបើកក្បាលវ៉ាល់គេមើលមានចកាវាយបូចសក់មួយស្មើជាមួយការីការីឃើញតែមិនស្រួលរត់ចូលផ្ទះលឿនឆ្កើឥឡូវហ្នឹងវិញខ្ញុំមានចកាកៀង Franco មួយទំហឹងហ្មងណាអាគេដឹកឲ្យហក់ឲ្យនៅហក់អត់បានទេហ្នឹងអូយមានចកាកៀងយោកៀងយោហ្នឹងទៅបីជា Franco ខ្ញុំហក់អត់បានមែនប៉ុន្តែ Top Asia Universe មិនអុយឲ្យអូនរួចខ្លួនបានទេវិញញ៉ាច់ញ៉ាច់តើអូន Franco ហ្នឹងហក់អត់បានហើយស៊ីពេទៀតម៉ងម៉ងអូនការីនេះចង់ជួយគ្នាមិនជួយគ្នាបានងាយងាយទេកន្លែងហ្នឹងបងវាយតាំងមីអូនឯងទៀតនេះ Franco ហក់បានហើយចាំការញ៉ាច់ទៅស្លេនមីអូនការីហ្នឹងបានមួយហើយថងកន្លែងហ្នឹងវិញខ្ញុំពិតជាសរសើរការលះបង់របស់ Franco ខ្លាំងមែនទេមានជាការ flick ទៅហក់ការីកន្លែងហ្នឹងបើថាហក់បានទេថាខ្ញុំវាយ Franco ហ្នឹងហ្មងបើទោះបីជាខ្ញុំដឹងថា Lancelot នឹងម្ដុំហ្នឹងក៏ដោយប៉ុន្តែខ្ញុំនៅតែ clear lane នោះគេមកអើយស៊ីងស៊ីងអាមិន slow hand ម៉ែអូន skill ទី2បានប៉ុន្តែ ulti គេអត់បានទេប៉ុន្តែមិនមែនជាបញ្ហាដោយសារកន្លែងហ្នឹងយើងបាន mega kill ទៅលើអូន Lancelot ហ្នឹងវិញឱកាសខ្លះចេះតារាមកដល់ហើយតើនេះ enemy នៅជុំជុំអូនស៊ីធានដាក់ ulti ហើយចាំកាយយើងចេះ ulti ពីក្រោយកន្លែងហ្នឹងញ៉ាំញ៉ាំ enemy បាន triple kill ហើយយើងដេញវាយ enemy ទៀតដើម្បីយក savage អីអញ្ចឹងណាកន្លែងហ្នឹងយើង flick ថំវាយហើយអូន Lancelot នេះចង់វាយយើងយើងដាក់ទៅបាន mini អីកន្លែងហ្នឹងថាបាន savage ហើយហ្នឹងណាអើយអាអូន M7 ហ្នឹង CP អីណានេះគេញ៉ាំញ៉ាំ savage បានហើយគឺថាយើងមានគំនុំជាមួយនឹងគ្នាខ្លួនឯងខ្លាំងមែនតើកន្លែងហ្នឹងទោះបីជាគ្មានគ្នាចូលក៏យើងនៅតែដាក់ ulti ដែរដើម្បីយើងបាន savage អីអញ្ចឹងណាហើយ enemy នោះរត់ចេញពី ultimate យើងអស់លេងតែវាមិនមែនជាបញ្ហាទេកន្លែងហ្នឹងយើងវាយបាន double kill ឡោះចង់ឲ្យឃើញអូន Lancelot នេះរៀងលេររយើងដាក់អូន Lancelot នេះស៊ីបាន triple kill ទោះបីយើងបាន triple kill ហើយមុខសញ្ញាយើងនោះមីអូនវិសនានេះកន្លែងហ្នឹងបាន mini x ហើយគ្នាខ្ញុំនេះអើយស៊ី savage បាត់អលីអីហើយចង់វាយគ្នាឯងនេះអ្នកទាំងអស់យើងណាមើលដល់កន្លែងហ្នឹងកុំភ្លេចចូល comment បេះដូងពណ៌ក្រហមផងដោយសារខ្ញុំចង់ដឹងថាណាគេខ្លះមើលដល់កន្លែងហ្នឹងចិត្តក្តៅជំរុញឲ្យចិត្តឆៅឃើញ enemy នៅជុំជុំទៀតហើយចាំកាយយើងចេះ ulti យក savage ទៀតអីអញ្ចឹងណាកន្លែងហ្នឹងយើងស៊ីបាន triple kill យើងបាន triple kill ហើយយើងឃើញអូនរឹសឈើនេះនៅម្នាក់ឯងចាំកាយយើងព្រួតវាយទៅកន្លែងហ្នឹងគឺថាខ្ញុំបាន mini ឯងខ្ញុំថាយក savage នោះឃើញអូន Lancelot នោះនៅលើចាំកាយយើងដេញទៅយក savage យើងហ្មងទៅអូន Lancelot ចង់ទៅណាបកខ្លួនឲ្យបងបាន savage មកអាហើយហ្គេមយើងក៏